ជំរាបសួរបងប្អូនសូមស្វាគមន៍មកកាន់ Channel Sleuk Teuy នៅថ្ងៃនេះខ្ញុំសូមបង្ហាញជូនបងប្អូនពីរបៀបធ្វើត្រីចំហុយទឹកស៊ីអ៊ីវត្រីចំហុយទឹកស៊ីអ៊ីវនេះគឺជាមុខម្ហូបនាំសំណាងមួយក្នុងចំណោមមុខម្ហូបផ្សេងៗទៀតដែលគេប្រើសម្រាប់ដាក់សែននៅក្នុងពិធីបុណ្យចូលឆ្នាំចិនចាចង់ដឹងថាតើពិធីធ្វើនឹងគ្រឿងផ្សំយ៉ាងណាខ្លះមុននឹងឈានចូលដល់វិធីធ្វើនិងមើលគ្រឿងផ្សំចំពោះបងប្អូនថ្មីដែលមិនធ្លាប់បានចុច Subscribe ដល់ Channel របស់នាងខ្ញុំសូមកុំភ្លេចជួយចុច Like Share Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗពី Channel របស់នាងខ្ញុំចំពោះគ្រឿងផ្សំនិងវិធីធ្វើងាយស្រួលទេមិនស្មុគស្មាញទេចាដូច្នេះសូមបងប្អូនមើលគ្រឿងផ្សំជាមួយនាងខ្ញុំដូចតទៅមានដូចជាត្រីចំនួន1គីឡូក្រាមទឹកស៊ីអ៊ីវ2ស្លាបព្រាបាយទឹកប្រេងខ្យង2ស្លាបព្រាបាយប្រេងល្ង1ស្លាបព្រាបាយខ្ញីស្លឹកខ្ទឹមនិងគល់ខ្ទឹមការ៉ុតប្រេងឆាហើយនិងស្ករសនាងខ្ញុំចង់បញ្ជាក់ជូនបងប្អូនបន្តិចទាក់ទងទៅនឹងការជ្រើសរើសត្រីបងប្អូនអាចជ្រើសរើសត្រីប្រភេទណាក៏បានដែរជាត្រីទឹកសាបឬក៏ត្រីសមុទ្រក៏បានដែរត្រីទឹកសាបយើងអាចប្រើដូចជាត្រីទីឡាប់យ៉ាឬក៏ត្រីសមុទ្រនាងខ្ញុំនៅពេលនេះគឺនាងខ្ញុំប្រើត្រីឆ្ពង់នាងខ្ញុំហាន់ស្លឹកខ្ទឹមតូចដើម្បីដាក់លម្អនៅលើត្រីចាវិធីធ្វើឬក៏ហាន់ស្លឹកខ្ទឹមរបស់នាងខ្ញុំគឺនាងខ្ញុំធ្វើបែបនេះនៅពេលដែលហាន់ស្លឹកខ្ទឹមរួចហើយគឺយើងត្រូវតែដាក់ត្រាំទឹកដើម្បីឲ្យស្លឹកខ្ទឹមហ្នឹងរីកវាឃើញរួញស្អាតទាំងគល់ខ្ទឹមក៏ដូចគ្នាដែរគល់ខ្ទឹមខ្លះគឺនាងខ្ញុំកាត់កង់ទុកដើម្បីទ្រាប់នៅបាតត្រីទុកនៅពេលដែលដាក់ត្រីចំហុយចំណែកឯខ្ញីក៏ដូចគ្នាគឺនាងខ្ញុំហាន់ជាបន្ទះស្ដើងខ្លះហើយខ្ញីខ្លះគឺហាន់ជាសរសៃចាចំពោះខ្ញីដែលហាន់ជាបន្ទះស្ដើងគឺទុកដាក់ទ្រាប់នៅបាតត្រីដើម្បីចំហុយត្រីរីឯខ្ញីសរសៃទុករោយពីលើត្រីនៅពេលដែលចំហុយរួចហើយចំណែកឯការ៉ុតគឺនាងខ្ញុំដាក់តែបន្តិចទេដើម្បីឲ្យមើលទៅឃើញថាពណ៌ត្រីចំហុយរបស់យើងនឹងមានពណ៌រាងស្រស់ស្អាតចាហើយបន្ទាប់ពីឈូសរួចហើយគឺដាក់ត្រាំជាមួយនឹងទឹកឲ្យវារៀងរឹងសាច់ការ៉ុតចានៅពេលដែលត្រាំរួចហើយគឺដាក់ស្រង់សម្រស់ឲ្យស្រស់ទឹកទុកមួយឡែកសិនចំណែកឯត្រីគឺយើងអាចឆូត1ឆ្នូត2ឆ្នូតឬក៏3ឆ្នូតទៅតាមទំហំរបស់ត្រីដើម្បីនៅពេលដែលយើងចំហុយទៅងាយឆាប់ឆ្អិនបានល្អដើម្បីឲ្យសាច់ត្រីចំហុយមានរសជាតិឆ្ងាញ់គឺនាងខ្ញុំបានប្រឡាក់អំបិលបន្តិចចាមិនប្រឡាក់ច្រើនទេបន្តិចតែប៉ុណ្ណោះនៅលើសាច់ត្រីជាពិសេសនៅចន្លោះកន្លែងដែលយើងឆូតសាច់ត្រីហើយនឹងពោះត្រីតែប៉ុណ្ណោះនៅពេលដែលប្រឡាក់ត្រីរួចហើយគឺនៅបាតចានគឺនាងខ្ញុំតម្រៀបគល់ខ្ទឹមហើយនឹងបន្ទះខ្ញីបន្ទាប់មកដាក់ត្រីពីលើចាននឹងដោយសារត្រីនឹងរាងវែងហើយធំជាងចានរបស់នាងខ្ញុំចារាងផុតក្បាលផុតកន្ទុយបន្តិចបន្ទាប់មកគឺនាងខ្ញុំញាត់បន្ទះខ្ញីដាក់ចូលនៅក្នុងពោះត្រីហើយនឹងខ្លះទៀតដាក់ពីលើត្រីដើម្បីដាក់ចំហុយដោយសារត្រីរបស់នាងខ្ញុំដែលទិញយកមកនឹងរាងធំចាដូច្នេះនាងខ្ញុំត្រូវចំណាយពេលចំហុយរយៈពេល30នាទីដោយប្រើកម្លាំងភ្លើងខ្លាំងបើសិនជាយើងប្រើត្រីតូចដើម្បីចំហុយគឺការចំហុយយើងអាចបន្ថយពេលវេលាតិចជាងនេះត្រឹមតែ15ទៅ20នាទីប៉ុណ្ណោះគឺសាច់ត្រីឆ្អិនហើយចន្លោះពេលដែលនាងខ្ញុំដាក់ត្រីចំហុយគឺនាងខ្ញុំយកពេលវេលានឹងមកលាយគ្រឿងទាំងអស់ចូលគ្នាចាមានដូចជាប្រេងខ្យងទឹកស៊ីអ៊ីវហើយនិងស្ករសមានតែ3មុខតែប៉ុណ្ណោះដាក់លាយចូលគ្នាកូរឲ្យសព្វមកទុកស្រោចពីលើត្រីនៅពេលដែលត្រីចំហុយឆ្អិនហើយនៅពេលដែលត្រីឆ្អិនគឺនាងខ្ញុំលើកត្រីនឹងចេញមកហើយដកបន្ទះខ្ញីដែលដាក់ពីលើត្រីនឹងចេញនិងស្រោចទឹកស៊ីអ៊ីវដែលយើងបានលាយចាគ្រឿងដែលយើងបានលាយ
អំបាញ់មិញហ្នឹងស្រោចពីលើត្រីបន្ទាប់មករោយសរសៃខ្ញីនិងស្លឹកខ្ទឹមគល់ខ្ទឹមហើយនិងការ៉ុតឈូសពីលើបន្តទៅទៀតក្រោយពីបានរោយសរសៃខ្ញីសរសៃស្លឹកខ្ទឹមរួចហើយយើងទុកមួយអន្លើសិនបន្ទាប់មកគឺយើងយកប្រេងឆាប្រេងល្ងទៅដាក់កម្ដៅនៅលើភ្លើងឲ្យក្ដៅចាប្រេងនេះគឺយើងដាក់ឲ្យក្ដៅខ្លាំងនៅពេលដែលប្រេងក្ដៅខ្លាំងហើយគឺយើងលើកចេញមកយកទៅស្រោចពីលើត្រីការធ្វើបែបនេះដើម្បីឲ្យត្រីរបស់យើងមានរសជាតិហើយនិងក្លិនឈ្ងុយល្អតែប៉ុណ្ណឹងគឺការធ្វើត្រីចំហុយទឹកស៊ីអ៊ីវរបស់យើងបានឆ្អិនរួចស្រេចបាច់ទៅហើយចារួចរាល់សម្រាប់ការទទួលទានហើយនឹងឬក៏យើងយកទៅទុកសម្រាប់ដាក់សែនចាឃើញទេបងប្អូនវិធីធ្វើត្រីចំហុយទឹកស៊ីអ៊ីវហ្នឹងគឺងាយស្រួលមែនតើមិនស្មុគស្មាញហើយគ្រឿងផ្សំក៏មិនជាច្រើនណាស់ណាដែរតែប៉ុន្មានមុខតែប៉ុណ្ណឹងគឺយើងទទួលបានត្រីចំហុយទឹកស៊ីអ៊ីវដែលមានរសជាតិឈ្ងុយឆ្ងាញ់យ៉ាងពិសេសនេះខ្ញុំសូមធានាថាត្រីចំហុយទឹកស៊ីអ៊ីវនេះគឺពិតជាឆ្ងាញ់មែនតើសូមអរគុណបងប្អូនចំពោះការតាមដានទស្សនាវីដេអូរបស់អ្នកខ្ញុំតាំងពីដើមរហូតដល់ចប់ចំពោះបងប្អូនថ្មីៗដែលមិនធ្លាប់បានចុច Subscribe ដល់ Channel របស់អ្នកខ្ញុំសូមកុំភ្លេចជួយចុច Like Share Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗពី Channel របស់អ្នកខ្ញុំជាបន្តបន្ទាប់ទៀតនៅពេលនេះអ្នកខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូថ្មីៗក្រោយៗបន្តទៀត